ចំរើនវិនិងប្រងស្រីក្នុងលោកកាន់សន្និវៀងដែលនឹងវិនិងសាប់សូនចាងគុណបួងព្រះកោដំព្រះអង្គមានបុណ្យមេតានិមន្តសំដែងឲ្យទីនធម្មជាតិដោយមដេចដែលជាប្រធាននាំសត្វណៃឲ្យមានសាច់ក្តី